អាពាក្យថាកុំគិតពេកជាពាក្យស្រួលនិយាយប៉ុន្តែឲ្យគាត់កុំគិតដោយវិធីណានោះទៅជារឿងលំបាកអញ្ចឹងអឺអាចធ្វើម៉េចឲ្យគាត់ស្ដាប់អាត្មានិយាយអីបានខ្លះទេស្រង់យកចំណុចអីសំខាន់សំខាន់ដែលអាត្មានិយាយពាក់ព័ន្ធនឹងរឿងហ្នឹងកាត់យកកន្លែងសំខាន់សំខាន់ឲ្យគាត់ស្ដាប់រឿងហ្នឹងឬក៏មិនតែអាត្មាទេជួនកាលអ្នកណានៃទៀតដែលគាត់ចូលចិត្តព្រោះជាងការវាពាក់ព័ន្ធនឹងឧបនិស្ស័យដែរមិនមែនថាចាំបាច់ត្រូវតែស្ដាប់អាត្មាទេជាងការអាចគាត់មានកម្មជាមួយអាត្មាពីវរាជាមួយអាត្មាក៏ឮសំឡេងអាត្មាហ្នឹងជ្រិញហ្មងអញ្ចឹងអាចស្ដាប់អ្នកណាផ្សេងដែលនិយាយពីចិត្តហើយបើសិនជាគាត់ចេះភាសាអង់គ្លេសផងយើងលើអាចចេះភាសាអង់គ្លេសផងយើងរកអ្នកល្បីល្បីណាដែលបកកែនិយាយពី mind ពីអីអីឲ្យគាត់ស្ដាប់ពួកយើងមិនខ្វះនៅពេលដែលលួងគេពេលគ្រោះថ្នាក់ពេលពិបាកចិត្តអូយកុំគិតច្រើនពេកភ្លេចខ្លះទៅពាក្យហ្នឹងសង្គមណាណាក៏ចេះនិយាយប៉ុន្តែមិនភ្លេចមិនជារឿងលំបាកហើយជាវិធីសាស្ត្ររបស់អាត្មាមនុស្សវាដែលអាត្មាសំណូមពរនោះវាទល់ថាបើយើងចង់កែអីវាទៅសិក្សាពីអាហ្នឹងដូចយើងចង់ព្យាបាលរោគទៅពិនិត្យរោគទៅពេទ្យព្យាបាលរោគអីគេពិនិត្យឲ្យឃើញរោគហ្នឹងសិនបានគេព្យាបាលអញ្ចឹងអឺយើងចង់ព្យាបាលចិត្តរបស់យើងក្នុងលក្ខណៈណាមួយនោះវាទល់តែយើងមើលឃើញថាចិត្តហ្នឹងមានរោគបែបណាដោយខ្លួនយើងហ្នឹងហ្មងហើយមានឱសថគឺវិធីសាស្ត្រ method របស់ពុទ្ធហ្នឹងដែលយើងជួយយើងបានប៉ុន្តែយើងក៏ត្រូវទទួលស្គាល់ការពិតដែរឥឡូវយើងថាគាត់គិតច្រើនដល់យើងជាប្រាប់គាត់ថាចែកុំគិតច្រើនពេកប្រយ័ត្នវាឈឺវាអីចេះប្រាប់គាត់គាត់មិនស្ដាប់ទេបាក់ចិត្តខ្លួនឯងឥឡូវតែគាត់គិតច្រើនតែគាត់ឬក៏យើងគិតច្រើនដែរយើងខ្លាចជាមនុស្សគិតច្រើនដែរនោះបាក់ចិត្តមួយគាត់នោះខ្លាចគាត់ឈឺចេះគាត់ឈឺចុះនោះអាណាដែលមិនយល់ការពិតទាំងអស់គ្នាអន្តថាគាត់គិតច្រើនរឿងរបស់គាត់ហើយដល់ពេលយើងប្រាប់គាត់កុំឲ្យគិតគាត់នៅតែគិតទៀតអាយើងនេះដេកអត់លក់ដែរខ្លាចចែឈឺខ្លាចបងឈឺហ្នឹងហើយអាហ្នឹងខ្លាចជាមនុស្សគិតច្រើនដែរអញ្ចឹងវាទល់តែអ្នកសួរហ្នឹងមានវិធីសាស្ត្រឃុំគ្រងចិត្តខ្លួនឯងនៅតាមរយៈស្ដាប់អាត្មាក៏ដោយឬក៏ស្ដាប់អ្នកណាក៏ដោយហ្នឹងអាចមានគន្លឹះនៃការឃុំគ្រងនៅហើយពិសោធន៍ឃើញថាមានប្រសិទ្ធភាពឬនៅអញ្ចឹងមិនបាច់ប្រើពាក្យថាកុំគិតទេយកអាវិធីសាស្ត្រដែលយើងអាចឃុំគ្រងចិត្តបានហ្នឹងប្រាប់គាត់វិញនឹងឲ្យច្រកគាត់ចេញណាពីព្រោះស្អីពីព្រោះមនុស្សដល់ពេលដែលវែងបើគ្រាន់តែថាយើងប្រាប់ថាកុំដើរតាមផ្លូវហ្នឹងវែងទេតើគាត់ដើរទៅណាវាទល់តែយើងបង្ហាញផ្លូវមួយទៀតថាផ្លូវនេះបានត្រូវអាហ្នឹងគាត់មានជំរើសហ្នឹងហើយរកកន្លែងជំរើសឲ្យគាត់ផងកុំក្រន់តែហាមអញ្ចឹងណាកុំក្រន់តែហាមហ្នឹងបែករឿងទេដូចក្នុងសង្គមយើងរាល់ថ្ងៃបើថាឃើញនរណាធ្វើខុសអីនិយាយតែបន្ទោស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 មកវីដេអូហ្នឹងបន្ទោសរហូតតែវិធីសាស្ត្រឲ្យគ្នាដើរមិនហ្នឹងមិនសូវប្រាប់ទេអាហ្នឹងជាបញ្ហាហ្នឹងឥឡូវយើងអញ្ចឹងភាគកុំគិតច្រើនកុំគិតច្រើនហ្នឹងអ្នកណាក៏ចេះថាអញ្ចឹងខ្លួនគាត់ខ្លួនឯងក៏គាត់មិនចង់គិតដែរបើវាគិតនឹងធ្វើម៉េចនរណាដែលចង់ធ្វើទុកខ្លួនឯងបើគាត់រកវិធីឲ្យវាលើសនឹងវាអត់បានអញ្ចឹងវាទៅមានវិធីអីដែលលើសនឹងបានគាត់ចោលវិធីគិតច្រើនហ្នឹងមកវិធីគិតនៅផ្លូវដែលគួរគិតព្រោះចិត្តដែលអត្តគិតហ្នឹងហើយគ្រាន់ថាពាក្យគិតច្រើនគឺយើងសំដៅទៅលើគិតរឿងអត់ប្រយោជន៍គិតរឿងនេះរឿងនោះអត់ប្រយោជន៍នៅពេលដែលយើងបែរមកគិតរឿងមានប្រយោជន៍វានៅតែគិតច្រើនដដែលក៏ប៉ុន្តែរឿងគិតរឿងត្រឹមជារឿងគួរគិតចឹងបានសំណួរភាកច្រើនណាស់មានសំណួរសួរថាធ្វើម៉េចកុំឲ្យចិត្តគិតច្រើនថាគ្មានទេមនុស្សរស់ត្រូវតែគិតក៏ប៉ុន្តែតើគួររឿងគិតគួរគិតរឿងអីចឹងណាគួរគិតរឿងអីដូចយើងប្រាប់មនុស្សថាកុំដើរអត់បានទេមនុស្សត្រូវដើរប៉ិនសួរថាទៅដើរទៅណាអាដើរលេងក៏ដើរអាហ្នឹងវាអត់ប្រយោជន៍អាលេងសុទ្ធហ្នឹងណាក៏ប៉ុន្តែទៅទេសចរក៏ដោយក៏ដើរប៉ុន្តែដើម្បីអីដើម្បីសិក្សាពីធម្មជាតិសិក្សាពីមនុស្សយល់បរិស្ថានដើរទៅចិត្តដូចគ្នាចិត្តដោយអត្តគិតចិត្តមិនដែលប្រែតែឈប់គិតទេ ចឹងចិត្តអត់ដែលប្រែថាអត់គិតមួយចិត្តណាក៏ប្រែថាគិតដែរចិន្តធាតុប្រែថាគិតក៏ប៉ុន្តែនៅពេលដែលចិត្តហ្នឹងវាអបស្ទប់ដោយឧទ្ធច្ចៈរវើរវាយថីនមិទ្ធៈងួយងកអាហ្នឹងគិតរឿងផ្សេងវាអបស្ទប់ដោយលោភៈទោសៈមោហៈវាគិតរឿងផ្សេងរឿងអាក្រក់អញ្ចឹងតែប៉ុន្តែបើសិនជាចិត្តហ្នឹងត្រូវធ្វើការជាមួយនឹងសទ្ធាសតិបញ្ញាហិរិវិរិយៈចិត្តហ្នឹងនៅតែគិតក៏ប៉ុន្តែវាគិតរឿងដែលគួរគិតនឹះដែលគិតគិតហើយគិតទៀតគិតមិនប្រមាទគ្មានវិណាជាងពុទ្ធទេគិតច្រើនជាងយើងអត់ទាំងសឹងទាំងអីផងឃើញទេបើព្រះអង្គមិនគិតទៅបញ្យល់ធម៌គេម៉េចពេលព្រឹកទៅបិណ្ឌបាតមុនទៅមិនគិតពេលសៀសំដែងធម៌ហ៎បើមិនគិតសំដែងធម៌ចេញពេលល្ងាចឲ្យអាវាតភិក្ខុសង្ឃគិតទៀតពេលប្រលប់អើនឹងឲ្យអាវាតភិក្ខុសង្ឃពេលអាត្រៀតដោះស្រាយប្រស្នាទេវតាហើយបើមិនគិតដូចថ្មហងនេះកំពុងនិយាយហ្នឹងបើអត់គិតនិយាយមិនចេញប៉ុន្តែគិតរឿងដែលគួរគិតរឿងស្អីនៅក្រៅទាំងអស់អាត្មា post អស់ហើយពេលអាត្មានិយាយអញ្ចឹងបាននៅពេលនិយាយជួនកាលអាត្មាកាន់ក្បាលមេក្រូអញ្ចឹង2ម៉ោង3ម៉ោងអត់មានចុកដៃ concentration ហ្នឹងល្អទៅហ្មងទៅហើយរឿងសង្សារបែកចិត្តមិនបែកចិត្តមិនដឹងទេរឿងម៉ែគេឪគេណានៃប្រពន្ធមានកូនខ្ចីណាមិនដឹងទេនិយាយលេងណាអត់ទេអត់គិតទេតែគិតនឹងផងអាត្មានិយាយច្រឡំអស់ប៉ុន្តែសួរថានៅពេលដែលចិត្តមូលទៅលើអ្វីដែលត្រូវនិយាយនេះដែលកំពុងនិយាយនេះសួរថាចិត្តនឹងនៅគិតអត់ថាចិត្តនៅតែគិតហ្នឹងអត់ចិត្តអត់ចេញទេអាពាក្យសម្ដីហ្នឹងពាក្យសម្ដីនេះហៅថាចិត្តតាច់ជារូបចិត្តតាច់ជារូបរូបដែលកើតពីចិត្តដែលវាលឺមកចិត្តមិនបាច់គិតមានតែផោមឯអាហ្នឹងប្រឹងទៀតជួនកាលគឺមិនប្រឹងវាចេញមកភើអីហ្នឹងអាហ្នឹងវាមិនបាច់អីក្អកអីហ្នឹងមិនបាច់ប៉ុន្តែបើនិយាយនេះគឺត្រូវតែចេញពីចិត្តហើយបើចិត្តអត់គិតនិយាយចេញហើយអញ្ចឹងកាលណាយើងព្យាយាមហាមចិត្តមិនឲ្យគិតយើងដើរប្រច្រាស់ធម្មជាតិដើរប្រច្រាស់ហ្មងដូចទឹកស្ទឹងវាហូរធ្លាក់ពីភ្នំមកអញ្ចឹងណាយើងហាមទឹកកុំឲ្យហូរមកពិបាកណាស់ទប់ទំនប់វាហៀទៅនេះទប់មើលទប់ស្ទឹងហ្នឹងមើលវាចាល់ចាល់ចាល់ហៀទៅនេះចាល់ចាល់ហៀទៅនោះពួកខ្សែទឹកវាវែងមកចិត្តយើងដូចគ្នាអញ្ចឹងខ្សែមកអញ្ចឹងចិត្តវាបញ្ជូនអធិស្ឋានមកអញ្ចឹងវាត្រូវតែគិតប៉ុន្តែបើគេឆ្លាតគេព្រឺហុងទឹកមួយទៅគេជីកបន្លាយឧទាហរណ៍ថាឥឡូវកន្លែងហ្នឹងគេមើលអានឹងស្ទឹងណាដែលទឹកស្ទឹងវាមានលំហូររៀងចម្រាក់ខ្ពស់មកអញ្ចឹងគេចង់ចែកចាយទឹកនឹងទៅធ្វើស្រែចម្ការគេធ្វើជាបន្លាយអញ្ចឹងគេធ្វើហុងទឹកកន្លែងហ្នឹងហុងទឹកមានន័យថាគេទប់ទំនប់កន្លែងហ្នឹងល្មមមិនឲ្យដល់ច្រាំងពេកទេឲ្យទឹកហ្នឹងវាឡើងខ្ពស់បានទឹកហ្នឹងវាហូរចែកទៅតាមបន្លាយប៉ិនមិនអាចឲ្យហូរឡើងទៅលើទេដល់ប្រើម៉ាស៊ីនហើយម៉ាស៊ីនមានសាំងណាងាយឈ្នះហ្នឹងដូចទលេមេគង្គយើងអញ្ចឹងបើយើងមានគំនិតជីកទលេពាត់មកជុំវិញងាប់ហើយមិនដឹងទឹកយកទៅណាធ្វើមិនចេះខ្វះទេវាហូរចាក់ពីលើមកឧទាហរណ៍អញ្ចឹងណាប៉ិនមិនអាចឲ្យទឹកជាលក្ខណៈធម្មជាតិនឹងហូរទៅលើទេវាខណៈបង្វែរវាឲ្យហូរទៅណាឲ្យហូរទៅណាប៉ិនឲ្យហូរទៅរកទំនាបចិត្តទឹកហ្នឹងវាត្រូវហូរទៅកន្លែងរៀងទៀបជាងវាបន្តិចបានវាហូរទៅយ៉ាងណាចិត្តដូចគ្នាអញ្ចឹងបើយើងលៃវាឲ្យចេះគិតតាមដំណើរធម្មជាតិរបស់វាយើងអត់ក្តៅក្រហាយទេគិតនៅតែគិតគិតបានប្រយោជន៍គិតឲ្យសប្បាយចិត្តគិតឲ្យកើតជាផលប្រយោជន៍បើយើងអត់ឲ្យចិត្តគិតតងាប់ហើយដេកលក់ដេកលក់ឈប់គិតហើយយសពគិតទៀតឃើញទេតែធុញទ្រាន់អូចិត្តអីក៏ល្វើល្វេម៉េះអាហ្នឹងឯងដើរប្រច្រាស់ធម្មជាតិត្រូវយល់ពីដំណើររបស់ចិត្តចិត្តជាធម្មជាតិអញ្ចឹងកុំទប់វាតែចេះប្រើវាអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយចូលអ្នកទាំងឡាយកុំរស់ក្នុងអំណាចចិត្តចូលអ្នកទុកចិត្តក្នុងអំណាចខ្លួនវិញណាព្រះអង្គថាអញ្ចឹងចូលកុំរស់នៅក្នុងអំណាចចិត្តចូលទុកចិត្តក្នុងអំណាចខ្លួនខ្លួនក្នុងទីនេះគឺសតិសម្បជញ្ញៈសតិបញ្ញាហ្នឹងហើយគឺត្រូវឲ្យចិត្តហ្នឹងវាធ្វើការតាមរយៈសតិសម្បជញ្ញៈ។ ឃើញទេចុះអាទុកខ្លួនក្នុងអំណាចចិត្តមានន័យថាធ្វើអីស្រេចចិត្តខឹងហ្មងជេរប៉ុណ្ណឹងទៅខឹងហ្មងវ័យគេប៉ុណ្ណឹងទៅអាហ្នឹងរស់តាមអំណាចចិត្តដែលវាប្រតិកម្មហ្នឹងអត់ល្អទេសតិវិរិយៈឆន្ទៈនាមរបស់ភិក្ខុមួយអង្គសួរថាបញ្ហាកម្មតកតងទៅនឹងញោមស្រីរបស់កណាគាត់ខូចជាង10ឆ្នាំទៅហើយសូម្បីតែក្នុងការយល់សពក៏កណាមិនដែលឃើញសោះតើមកពីមូលហេតុអ្វីមិនយល់សពល្អហើយយល់សពទោះបីជាយល់សពក៏ត្រឹមតែយល់សពដែរបានមិនយល់សពល្អហើយមានអីបានស្ងប់ចិត្តផងការរស់ដ៏ប្រសើរបំផុតហ្នឹងរស់ឈប់យល់សពដោយព្រះអរហន្តអត់ដែលយល់សពសោះហ្មងអស់យល់សពលីងព្រះអរហន្តព្រោះអស់ឧទ្ធចៈអានេះពេលយើងសង្ស័យឯម៉ែទៅឯណាកើតទៀតអត់បានមិនដែលឲ្យឯងឃើញសោះអីចឹងអាហ្នឹងយើងគិតល្វើល្វាយច្រើនណាស់បានអត់យល់សពល្អហើយនឹកគាត់ធ្វើសេចក្តីល្អទៅទៀត។